ជួបតែអូនម្នាក់ចុងក្រោយអ្នកប្រែប្រួលគឺជាបងប្រាប់បន្តិចបានទេមុនពេលអូនចាក់ចេញធ្លាប់ស្រឡាញ់អូនខ្លះទីពេលកន្លងស្ងូក្រនចង់សួរលើកចុងក្រោយឆ្លើយពីបេងដូងព្រោះពេលនេះស្នេហ៍យើងដូចអស់ផ្លូវOh